លើពីសេវាអ៊ីនធឺណិតយើងសូមយកដំណឹងដំបូងគឺប្រេងសាំងបាទបន្តកើនឡើងយ៉ាងឥតឡែយោងតាមសេចក្តីជូនដំណឹងពីតម្លៃលក់រាយប្រេងថ្មីរបស់ក្រសួងពាណិជ្ជកម្មបានដល់ថាចាប់ពីថ្ងៃទី1ដល់ថ្ងៃទី5ខែឧសភាឆ្នាំ2019ប្រេងសាំងធម្មតាមានតម្លៃ3950រៀលក្នុង1លីត្រខណៈកាលពីថ្ងៃទី16ខែ3ដល់30ខែមេសាមានតម្លៃត្រឹមតែ3850រៀលក្នុង1លីត្រតែប៉ុណ្ណោះនឹងបន្តឡើងថ្លៃបន្ថែមទៀតអត់មានលហែបាទអញ្ចឹងយើងដឹងហើយថាក្រសួងពាណិជ្ជកម្មបាទបានប្រកាសជាដំណឹងជាហោហែនៅដែលសាំងឡើងថ្លៃនិងសាំងចុះថ្លៃបាទក៏ប៉ុន្តែយើងឃើញស្រាប់ហើយសាំងឡើងថ្លៃគឺកម្រមានការចុះបាទមានតែឡើងបាទអញ្ចឹងយើងមិនដឹងថាការវិវត្តនៃសាំងនោះគឺមានកម្រិតណាទេព្រោះយើងទិញពីបរទេសដែរបរទេសយើងលើថាផលិតមិនទាន់បានទេបាទអរគុណ